ពុទ្ធលោកថាមិនជាប់ដោយវត្ថុទ្រព្យសម្បត្តិលៀបយោរឿងរ៉ាវបុគ្គលទេសេចក្តីសុខនឹងនៅត្រង់ចិត្តសុខត្រង់ចិត្តសុខបើឥឡូវនេះចិត្តជាសុខលោកថាការបរិភោគបាយនេះបាយនឹងដាក់ចានមាសក៏ដោយចានជ័រក៏ដោយឲ្យតែយើងព្រមសុខចិត្តទទួលបរិភោគឲ្យឆ្អែតដូចគ្នាឥឡូវនេះមក10ថ្ងៃហ្នឹងអត់មានចានមាសទេចានជ័រខ្ញុំយ៉ាងណាចានជ័រចានដែកទឹករឹកហ្នឹងស្ពាយហ្នឹងអើយទាំងយប់ទាំងថ្ងៃជាពិសេសគូបាសនាចាកោវុឌ្ឍនឹងឲ្យងើបនឹងនៅស្ដាយនៅស្ពាយទៅងើបឈរទទួលធម្មមាចាអញ្ចឹងណាដូចពេញចិត្តហ្នឹងណាអញ្ចឹងវាអត់មានចានមាសចានប្រាក់ពណ៌មាសពណ៌អីទេចាននេះចានជ័រចានដែកទុកក៏អេតចាយនឹងមិនទៅយកអីដែរខ្ញុំអញ្ចឹងណាអញ្ចឹងឲ្យតែយើងពេញចិត្តនេះពុទ្ធិកាគឺសេចក្តីសុខពិតនឹងត្រង់ចិត្តសុខនឹងឯងព្រមទទួលចេះគ្រប់ណាចេះគ្រប់ចប់បញ្ហាសពគ្រប់បែបយ៉ាងទាំងអស់យ៉ាងសមថកាលេននេះជាកាលពេលវេលាមួយព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់សរសើរវិបស្សនាកាលេនទាំងការស្ដាប់សន្ទនាបកធម៌សមថៈនេះបង្អោនទៅរកនៅវិបស្សនាកាលេនពេលវេលាមួយចិត្តរបស់យើងស្អាតបរិសុទ្ធហើយមានបញ្ញាញាណទៅឃើញច្បាស់ដឹងជាក់ច្បាស់នៅក្នុងអរិយសច្ចៈអរិយសច្ចៈនេះមានរូបបរមត្តនាមបរមត្តរូបនឹងត្រឹមមួយឬក៏ពីរនាមនេះត្រឹមមួយឬក៏ពីរឲ្យជាក់ច្បាស់ដោយបញ្ញាញាណត្រឹមតែបត្តវ័យមួយមានសភាវៈលក្ខណៈអាការៈប្រកបរឹងធ្ងន់ឬក៏ទន់ស្រាលឬក៏ក្រោតក្រៀតប៉ុណ្ណឹងកើតហើយក៏រលត់ទៅតាមទ្វាមួយហ្នឹងក៏ជាក់ច្បាស់ធ្វើឲ្យយើងនេះបានទទួលនៅអរិយសច្ចៈឃើញច្បាស់ថានេះទុកពិតប្រកបនៅក្នុងអរិយសច្ចៈនាមធម៌អោនទៅដឹកដោយបញ្ញាញាណហ្នឹងដល់អោនទៅដឹងនៅសភាវៈលក្ខណៈនៃរូបនឹងឯងជាក់ច្បាស់ត្រឹមតែសភាវៈលក្ខណៈនៃកណោកលបៈអត់មានសត្វអត់មានបុគ្គលអត់មានស្រីអត់មានប្រុសមនុស្សទេវតាត្រឹមតែមានសភាវៈលក្ខណៈនៃបតវ័យធាតុរឹងធ្ងន់កើតរលត់ព្រោះរូបនេះមានលក្ខណៈបែកធ្លាយទៅកើតរលត់ឧបតៈថិតិភង្គៈបតៈកើតថិតិប្រែប្រួលភង្គៈបែកធ្លាយទៅពេលណាដែលយើងបានឃើញនៅសភាវៈលក្ខណៈនៃបរមត្តធម៌ក្នុងអរិយសច្ចៈពិតប្រកបដោយបញ្ញាញាណដោយខ្លួនឯងគឺឃើញនៅលក្ខណៈនៃរូបបរមត្តបណ្ដារូបទាំង28មានរូបណាមួយដែលជាក់ច្បាស់ហើយក៏រមែងនឹងបានឃើញរូបដតីទៀតក៏មានសភាពដូចគ្នាដូច្នោះដែរធ្វើឲ្យទិដ្ឋិរបស់យើងនេះទៅជាទិដ្ឋិវិសុទ្ធិសេចក្តីស្អាតបរិសុទ្ធនៃទិដ្ឋិយល់ត្រូវនៅក្នុងអរិយសច្ចៈត្រង់អត់មានអត្តានឹងណាអត់មានអត្តាជាអញជារបស់អញជាខ្លួនអញជាអនត្តាមានសភាពមិនទៀងជាទុកហើយប្រែប្រួលទៅវិញកើតឡើងអំពីហេតុបច្ច័យរលត់ទៅជាហេតុបច្ច័យគ្រប់ទ្វាគ្រប់អារម្មណ៍ទាំងអស់កាលនឹងឯងហើយ
បុគ្គលមានតែបុគ្គលមានបុណ្យបុគ្គលមានគុណធម៌ខ្ពង់ខ្ពស់ទេទៅបានជួបនឹងធម៌របស់សប្បុរសពិតគឺព្រះសម្មាសម្ពុទ្ធហើយបានសិក្សានៅធម៌របស់ព្រះអរិយៈហើយយល់ស្ដាប់សាកសួរឲ្យបានយល់យកទៅបដិបត្តិធ្វើឲ្យចិត្តនឹងតាំងនៅក្នុងអារម្មណ៍តែមួយហើយមានបញ្ញាទៅឃើញជាក់ច្បាស់នៅក្នុងបរមត្តធម៌ក្នុងអរិយសច្ចៈណែកាលទាំង4នេះឯងមាននៅក្នុងសន្តានចិត្តនៃបុគ្គលណាតែងតែញ៉ាំងចិត្តនេះឲ្យអស់ទៅនៃអាសវៈធម៌បងរួចចាក់ទុកនោះបានហើយព្រះអង្គទ្រង់បញ្ជាក់ឲ្យការសិក្សាស្ដាប់រៀននៅក្នុងសមថកម្មដ្ឋានវិបស្សនាកម្មដ្ឋានដែលព្រះអង្គទ្រង់ប្រាប់ឲ្យយើងបានសាកសួរព្រះអង្គងាយប្រាប់ទេញាតិញោមសតិប្បដ្ឋាន4នេះសមថកម្មដ្ឋានបស្សនាកម្មដ្ឋានឬក៏មគ្គបដិបទានេះព្រះអង្គងាយប្រាប់ទេតតែមានឧបនិស្ស័យទៀតពុទ្ធជនដែលព្រះអង្គអត់ប្រាប់ពុទ្ធជននឹងមានធម៌2ព្រះអង្គត្រេះរិះពិចារណាទៅថាបើប្រាប់ទៅក៏អត់អាចធ្វើអីបានដែរទី1អត់សិលពុទ្ធជនអត់សិលទី2មានមិច្ឆាទិដ្ឋិហ្នឹងគឺព្រះអង្គអត់ដែលបង្រៀននៅក្នុងសតិប្បដ្ឋានបដិបត្តិទេព្រះអង្គអត់ប្រាប់នៅសមថកម្មដ្ឋានបស្សនាកម្មដ្ឋានទេបើបុគ្គលមានធម៌2ហ្នឹងលោកពោលនៅក្នុងអត្តកថាព្រោះហេតុអីព្រោះពុទ្ធជនដែលអត់សិលក្នុងមិច្ឆាទិដ្ឋិនេះព្រះសម្មាសម្ពុទ្ធអត់ជឿទេអត់ជឿយកធម៌នឹងទៅរកកន្លែងស្ងប់ស្ងាត់ទៅធ្វើម្នាក់ឯងបានទៅទូមានចិត្តបានមានសមត្ថភាពក្នុងការដុតកម្ដៅនៃកិលេសទូមានចិត្តឲ្យស្អាតបរិសុទ្ធព្រោះចិត្តនេះជាធម្មជាតិពិបាករក្សាពិបាកទូមានណាអញ្ចឹងព្រះអង្គជឿជាក់តែពុទ្ធជនមានធម៌2គឺមានសិលនិងសមាទិដ្ឋិអញ្ចឹងព្រះអង្គលោកសំដែងនៅក្នុងសតិប្បដ្ឋានសូត្រប្រពអំពីភិក្ខុមកព្រះអង្គបានទៅទូលសួរព្រះសម្មាសម្ពុទ្ធម្ល៉េះហើយព្រះអង្គឲ្យដោះជំរះកុសលខាងដើម2នឹងសិនបានព្រះអង្គទ្រង់ប្រាប់សតិប្បដ្ឋាន4នឹងឯងឬក៏សមថកម្មដ្ឋានបស្សនាកម្មដ្ឋានហើយកុសលទាំង2នឹងទី1សិលទី2ទិដ្ឋិយ៉ាងញាតិញោមជាបុគ្គលមានឧបនិស្ស័យហើយដោយសារមានសិលដោយសារមានទិដ្ឋិល្អជឿទៅលើកម្មកុសលអកុសលកុសលអកុសលកម្មជាកុសលកម្មជាអកុសលអត់មានអ្នកណាធ្វើជំនួសយើងទេញាតិញោមហើយវិបាករបស់កម្មទទួលបានសុខខ្លះទុក្ខខ្លះនេះសុខមកពីកុសលនឹងឲ្យផលទុក្ខមកពីអកុសលនឹងឲ្យផលម្ល៉េះកម្មជាកុសលក្តីអកុសលក្តីសុខក្តីទុក្ខក្តីកម្មនឹងជារបស់ខ្លួនកម្មសកតាសទ្ធាឬកម្មសកតាសមាទិដ្ឋិមានតែអ្នកមានសមាទិដ្ឋិទេដែលជឿទៅលើកម្មផលនេះទេជជឿទៅលើការត្រាស់ដឹងរបស់ព្រះសម្មាសម្ពុទ្ធបានឲ្យឈ្មោះថាមនុស្សមានសមាទិដ្ឋិចឹងញាតិញោមបានចម្រើនបដិបត្តិនេះកំពុងតែធ្វើនៅកិច្ចការមួយតាមធម៌ដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់សម្ដែងដើម្បីញ៉ាំងកិច្ចការនោះឲ្យសម្រេចទៅជាប្រយោជន៍ដោយសេចក្តីមិនប្រមាទហ្នឹងណាមានសិលហើយមានសមាទិដ្ឋិហើយព្រះអង្គប្រាប់កិច្ចការដែលជាប្រយោជន៍ដើម្បីបានសម្រេចមគ្គផល
ជាប្រយោជន៍បានរួចចាកអំពីសេចក្តីទុក្ខមានសេចក្តីសុខនឹងគឺសតិប្បដ្ឋានបានដល់សមថកម្មដ្ឋានបស្សនាកម្មដ្ឋានព្រោះសតិប្បដ្ឋាននឹងព្រះអង្គសម្ដែងដល់បុគ្គលពីរពួកសមថយានិកៈវិបស្សនាយានិកៈញោមណាមានឧបនិស្ស័យចម្រើនសមថយានិកៈអានាបានសតិមានឈានបឋមឈានទុតិយឈានតតិយឈានចតុតឈានជាដើមកាយកតាសតិបានបឋមឈាននឹងសមថយានិកៈយត្តយោមិនមានអធិស្រ័យដល់នឹងទេវិបស្សនាយានិកៈត្រឹមតែខនិកៈសមាធិឧបចារសមាធិស្ងប់ស្ងាត់ចាក់កាមស្ងប់ស្ងាត់ចាក់អកុសលចិត្តនឹងណោមានចិត្តស្អាតបរិសុទ្ធហើយបង្អោនទៅរកអារម្មណ៍វិបស្សនាទៅនេះព្រះអង្គទ្រង់សម្ដែងទាំងពីរនឹងឯងអញ្ចឹងយើងកំពុងតែសិក្សានៅក្នុងសតិប្បដ្ឋានហើយញោមកុំគិតអ្នកទាំងឡាយអត់ទាន់យល់ពីតែសតិប្បដ្ឋានប៉ុន្តែសតិប្បដ្ឋាននេះដូចគំនរផ្កាដែលមកគោយល់យំហើយគេសិក្សានឹងដកក្នុងកាយានុបស្សនាសតិប្បដ្ឋានវេទនានុបស្សនាសតិប្បដ្ឋានចិត្តតានុបស្សនាសតិប្បដ្ឋានធម្មានុបស្សនាសតិប្បដ្ឋានអ្នកខ្លះមានសមថៈធ្ងន់ទៅលោកកាយានុបស្សនាសតិប្បដ្ឋានដកពីក្នុងកាយានុបស្សនាមាន6ពពៈនឹងឯងពពៈនឹងបែរថាចំណែកមានទាំងសមថៈមានទាំងវិបស្សនាយ៉ាងទៅយល់អ្នកខ្លះមានសមថៈនឹងស្ងប់ទៅរកនៅពួកបរមត្តធម៌ក្នុងវេទនាក្នុងចិត្តក្នុងធម៌វេទនាចិត្តធម៌នឹងមិនមែនសិតតែចាប់ខ្ញុំចង់អានេះខ្ញុំចង់អានោះទេតលតែសិក្សាមានចិត្តស្អាតបរិសុទ្ធបានឃើញនៅបរមត្តធម៌ក្នុងរូបហើយមកសិក្សានៃចិត្តវេទនាចិត្តធម៌នឹងជួនកាលអ្នកនេះមានឧបនិស្ស័យត្រង់វេទនានឹងធ្ងន់ជាងចិត្តនឹងធម៌ជួនកាលអ្នកខ្លះវេទនានឹងអត់សូវធ្ងន់ទេមានឧបនិស្ស័យធ្ងន់នឹងចិត្តនឹងជាងធម៌នឹងធម្មានឹងចិត្តសឹកហើយអ្នកខ្លះធ្ងន់ភាសៈធម្មានុបស្សនានឹងជាងចិត្តតានុបស្សនានិងវេទនានុបស្សនាលោកចែកច្បាស់យល់នឹងឲ្យច្បាស់ហើយឥឡូវនេះយើងរៀនសមថកម្មដ្ឋានបស្សនាកម្មដ្ឋានជាសមថយានិកៈនិងវិបស្សនាយានិកៈនឹងឯងដែលយើងមានឧបនិស្ស័យព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ជឿយើងហើយបានឲ្យរៀនសតិប្បដ្ឋាន4សមថកម្មដ្ឋានបស្សនាកម្មដ្ឋានត្រង់យើងជាអ្នកមានសិលត្រង់យើងជាអ្នកមានសមាទិដ្ឋិប៉ុន្តែបើអត់សិលអត់សមាទិដ្ឋិពុទ្ធជនពួកនេះព្រះសម្មាសម្ពុទ្ធអត់ជឿហើយអត់បានបង្រៀននៅធម៌នោះទេណាហើយដោយសារតែអ្នកមានសិលមានសមាទិដ្ឋិទៅជាមួយគ្នានៅជាមួយសប្រមាចារីនៅជាមួយនឹងគ្នានៅព្រៃតិចក្តីច្រើនក្តីព្រះអង្គទ្រង់សម្ដែងឧទាហរណ៍ដូចកុលបុត្រព្រះអនុរុទ្ធនៅជាមួយនន្តយៈនៅមួយកម្ពិលៈ3អង្គហ្នឹងក្នុងព្រៃបាចិនវង្សបងព្រៃនឹងស្ងាត់ប៉ុន្តែ5ថ្ងៃនិយាយជាមួយគ្នាម្ដងហ្នឹងហ៎ធ្វើសញ្ញាហ្នឹងណាដោយសារតែមានសិលដោយសារតែមានសមាធិនឹងទេបានឲ្យទៅនៅព្រៃអីនោះប៉ុន្តែបើអត់សិលអត់មានសមាធិទៅនៅព្រៃមានធម៌5ប៉ុន្តែក្នុង5ហ្នឹងព្រះអង្គទ្រង់សរសើរតែអាទី5ខាងចុងហ្នឹងហើយបើនៅក្នុងព្រៃធ្វើទៅដងអីសពគ្រប់បែបយ៉ាងហ្នឹងច្រើនមានណាច្រើនមានរឿងរ៉ាវអីច្រើនដែលព្រះអង្គទ្រង់អត់សរសើរ
ទៅក្នុងព្រៃចេញមកខ្លាំងប្រកែតែហ្មងពុទ្ធអត់សើទេហ្នឹងនាំរឿងចូលស្រុកហ្នឹងណានាំរឿងចូលស្រុកនាំបាបចូលស្រុកហ្នឹងហើយនៅក្នុងព្រៃនេះជួនកាលចេញមកវិញលោកថាបុគ្គលនោះឈួតតាថាគតឲ្យបង្រៀនលះបង់កិលេសលោភៈទោសៈមោហៈនាំគ្នាជឿបន់ស្រន់អរុគអរិយអ្នកតាអីសពគ្រប់បែបយ៉ាងហ្នឹងឈួតដែរមច្ឆាទិដ្ឋិនឹងមោហៈក៏ឈួតដោយមោហៈណាលោកប្រយ័ត្នណានៅក្នុងព្រៃលោកអត់សរសើរជួនកាលជាប់លៀបដឹងថាអូអ្នកនៅក្នុងព្រៃស្ងប់ស្ងាត់គេឆាប់ជឿដល់ហើយទៅព្រៃឯងមួយឆ្នាំពីរឆ្នាំ3ឆ្នាំមកវិញបានឆាប់មានគេជឿអញ្ចឹងហ៎មកមានគ្រឿងសក្ការៈចេះទោះចេះទាយវាយតបៈអទាសប្របីមាត់ស្ពៀស៊ីជ្រុកឆ្ពៃលន់ណាយោអញ្ចឹងអញ្ចឹងបានពុទ្ធលោកអត់សរសើរទេហើយយើងវត្ថុជននេះឆាប់ជឿញោមឆាប់វែងឆាប់វែងចង់បានសេចក្តីសុខរួចចាក់ទុកនឹងគ្រាន់គេឲ្យនឹងមកតែអត់ចង់ធ្វើខ្លួនឯងទេយ៉ាងណាយ៉ាងណាចឹងរឿងរ៉ាវទាំងអស់ហ្នឹងមានរឿងនៅក្នុងពុទ្ធសាសនាច្រើនណាជិតយើងចឹងព្រះអង្គជឿជាក់តែអ្នកនៅព្រៃដោយសារធម៌ពីរទេអ្នកនឹងមានសិលអ្នកនឹងមានសមាទិដ្ឋិហ្នឹងហើយព្រោះនៅហើយចម្រើនដោយគុណធម៌ជាបុគ្គលដ៏ប្រសើរជាបុគ្គលខ្ពង់ខ្ពស់ដែលជាបុគ្គលស្ងប់ស្ងាត់ជាបុគ្គលឧត្តមឧត្តមបានអប់រំទូមានព្រានប្រដៅឲ្យប្រសើរជាងអ្នកដតីហើយយកនៅសទ្ធមនឹងទៅទូមានអ្នកដតីឲ្យបានសុខបានចម្រើនបានសុខបានចម្រើនព្រោះអីបានព្រះអង្គទ្រង់សរសើរជឿជាក់អ្នកមានសិលនិងមានសមាទិដ្ឋិព្រោះថាបើមានសិលមានសមាទិដ្ឋិហើយនៅជាមួយគ្នាក្តីនៅតែឯងក្តីនៅព្រៃក្តីនៅទៀបគល់ឈើក្តីនៅតូបស្ងាត់ក្តីនៅទាំងអស់គ្នាចិត្ត200នាក់នេះក្តីអ្នកមានសិលនឹងមានសារានិយធម៌6យ៉ាងទី1ច្រើនមានមេត្តាកាយកម្មមេត្តាគ្នាប្រកបទៅដោយមេត្តានៅចំពោះមុខក្តីក៏បាំងមុខក្តីមានមេត្តាល្អតាមផ្លូវកាយបងទី2មេត្តាវចីកម្មបុគ្គលនឹងធ្ងន់ទៅដោយមេត្តាប្រកបនៅក្នុងមេត្តាវចីកម្មនៅជាមួយគ្នាក្តីនៅតែឯងក្តីនៅព្រៃក្តីនៅណាក្តីវាចានឹងមានមេត្តាបងមេត្តាចំពោះមុខក៏មានមេត្តាក្រៅមិនចំពោះមុខក៏មានមេត្តាដែរមេត្តាមโนកម្មមានទឹកចិត្តប្រកបទៅដោយមេត្តាប្រកបធ្ងន់នៅក្នុងមេត្តាហ្នឹងចំពោះគុណធម៌ហ្នឹងគឺចំពោះមុខហ្នឹងកំបាំងមុខព្រោះមេត្តានេះអង្គធម៌បានដល់អីយោអតោសៈយ៉ាងណាអតោសៈម្ល៉េះហើយបុគ្គលដែលអតោសៈចិត្តអត់មានតោសៈបុគ្គលនឹងអត់សូវមានអ៊ីសាឯងអត់មានមច្ឆរិយៈឯងអត់សូវមានកុកចៈឯងឆ្កឹះឆ្កៀលអីគេប្របាក់ចិត្តអីទេណាយ៉ាងមេត្តាកាយកម្មមេត្តាវចីកម្មមេត្តាមโนកម្មទាំងចំពោះមុខទាំងកំបាំងមុខហ្នឹងហើយមេត្តានេះជាអង្គធម៌គឺអតោសៈតែក្រុមអតោសៈហើយអ៊ីសាក៏មិនសូវមានមច្ឆរិយៈក៏មិនសូវមានកុកចៈក៏មិនសូវមានម្ល៉េះហើយពពួកមោហៈហ្នឹងមោហៈក៏មិនសូវមានអហិរកាំងអណោតពាំងឧត្តចៈអត់សូវរាយមាយទេបានព្រះអង្គអនុញ្ញាតយ៉ាងហ្នឹងគ្រូអប់ធម៌ហ្នឹងនេះអតោសៈហ្នឹងវាមានមេត្តាកាយកម្មមេត្តាវិចីកម្មមេត្តាមโนកម្មហ្នឹងយល់ទេ
ហើយដល់តែមាន3នឹងហើយទី4លៀបភៈและរបស់របរអីលៀបសការៈចៃវរៈបណ្ឌបានទីសនាសនៈកលៀនពេទ្យនឹងវាបានមកកើតឡើងដោយធម៌បានមកដោយធម៌អត់ចេះហួងហែងលាក់លៀមប្រើប្រាស់ទុកជាប្រយោជន៍ខ្លួនឯងទេលៀបភៈនឹងចែកគ្នាបានសុខញាតិញោមដូចគ្នាពួកសក្ប្រមចារីភិក្ខុសាមណេរដូចគ្នាឲ្យតែមានមេត្តានៃអតោសៈនឹងលៀបភៈនឹងចេះចែកចាស់ញាតិញោមដូចញាតិញោមមានទ្រព្យមានសម្បត្តិនឹងឯងលៀបភៈនឹងទិញត្រៃជីវរទិញអាហារបិណ្ឌបាតទីសនាសនៈធ្វើកត់ធ្វើអីប្រគេនដល់ព្រះសង្ឃថ្នាំពេទ្យភេទជ្ជៈទឹកសុទ្ធនឹងញាតិញោមនឹងលៀបញោមបានសុខយ៉ាងណាចែកឲ្យពួកសក្ប្រមចារីបានសុខនឹងសម្រាប់អ្នកមានសិលនិងសមាធិញោមយ៉ាងហ្នឹងដល់ពុទ្ធដីកាអញ្ចឹងញាតិញោមមានណាញោមត្រេកអរថាអស់ចាញាតិញោមអស់ចាបើញោមអត់អត់ទៅយ៉ាងហ្នឹងប៉ុន្តែវាអាត្មាវិញថាអស់ចាតម្រាំមានធម៌នឹងឲ្យត្រូវតាមពុទ្ធដីការបស់ព្រះសម្មាសម្ពុទ្ធថាអស់ចាប៉ុន្មានហើយមិនមែនសំថ្ងៃហ្នឹងឯណាញាតិញោមពពេកតបញ្ញតារាប់ជាតិកំណើតហើយតម្រាំបានគុណធម៌នឹងមកដាក់ទុកនៅក្នុងដួងចិត្តរបស់ញាតិញោមទៅតាមព្រះធម៌ដែលព្រះអង្គទ្រង់រក4អសង្ខ័យកម្រៃ1សែនកាប់រមកឃើញក្នុងដួងចិត្តរបស់ញាតិញោមតើអស់ចាប៉ុន្មានញាតិញោមហ្នឹងឯងឲ្យធម៌ទាំងអស់ហ្នឹងបើអត់មានឧបនិស្ស័យទេមិនបាច់ទាញទេមេត្តាកាយកម្មមេត្តាវិច័យកម្មមេត្តាមនោកម្មហើយមានលៀបភៈចែកសេចក្តីសុខនេះឲ្យពួកភិក្ខុសង្ឃមិនញាតិរបស់ញាតិញោមណាប៉ុន្តែដល់តែយើងបានស្គាល់នឹងពុទ្ធពធប្រសង្ឃយើងคล้ายដូចជាញាតិរបស់ព្រះសម្មាសម្ពុទ្ធស្ថិតនៅក្នុងវងជាមួយគ្នាវងនៃពួកអរិយៈប្រសង្ឃនឹងឯងបើចែកជាពួកមាន4ពួកបើចែកជាបុគ្គលមានប៉ុន្មាន8សិតតែញាតិរបស់យើងទាំងអស់ញាតិញោមបានសោតាគេហៅថាប្រសង្ឃដូចតែគ្នានឹងឯងទៅតាមបរមត្ថធម៌ណាបុគ្គល4ពួកនឹង8ពួកសោតាបត្តមៈ1សោតាបតិផល1សកតាគាមិមៈ1សកតាគាមិផល1អនាគាមិមៈ1អនាគាមិផល1អរហត្តមៈ1អរហត្តផល1អញ្ចឹងយើងទៅជាញាតិរបស់ពួកអរិយៈហ្នឹងឯងណាញាតិរបស់ព្រះអរិយៈអញ្ចឹងយើងមានលៀបឲ្យចែកញាតិនឹងឯងមានតែបុគ្គលមានគុណធម៌នឹងឯងអ្នកទី4ណាទី5សីលៈរស់នៅជាមួយគ្នាកាយល្អវិចារល្អចិត្តល្អមានសិលនឹងឯងអត់ឲ្យគេរង្គៀសគេភ័យគេព្រួយគេបារម្ភមានភាពកក់ក្ដៅជឿជាក់ព្រោះសិលនឹងតិចនៅជាមួយគ្នាតិចក៏តិចហ្នឹងហើយអត់គឺគ្នាតិចបងហ្នឹងហើយមើលភ្នែកគេហៅថាបិយៈចក្ខុភ្នែកមើលទៅវិញទៅមកនឹងថាជាទីស្រឡាញ់រាប់អានពេញចិត្តអត់មានទើសទាល់អីទេទោះបីជាមើលទៅខុស5ប៉ុន្តែអា5ខុសនឹងអត់យកទេយកតែអាត្រូវ5នឹងគាត់បើដែរហ្នឹងហើយញោមហ្នឹងហើយអាខុសនឹង9ប៉ុន្តែត្រូវ1អូយល្អដែរលោកប្រៀបថាដូចព្រះភិក្ខុសង្ឃដែលសមាទាននៅទៅដងបាំងស្គលចឹងសម្ពុតនឹងវាដាច់ទាំងអស់ហើយប៉ុន្តែមានប៉ិន2ធ្នាប់លោកត្រេកអរត្រឹមប៉ិន2ធ្នាប់មកអីមកលាងដោះសម្អាតមកដេប៉ះប៉ុននៅចៃវរអា2ធ្នាប់ហ្នឹងទៅហ្នឹងអ្នកមានសិលហ្នឹងមើលគ្នាដោយគុណធម៌នឹងឯងបិយៈចក្ខុក្នុងបល័យក្នុងកពីលោកថាបិយៈចក្ខុមើលគ្នាភ្នែកតិចនឹងតិចអីស្ដាប់ទៅថា
មានសេចក្តីស្រឡាញ់ព្រមព្រៀងគ្នាស្រស់ស្រួលគ្នាអធ្យាស្រ័យគ្នាសន្តោសមានមេត្តាល្អប្រៀបបីដូចជាទឹកលាយជាមួយនឹងទឹកដោះកូរទៅសាច់តែមួយអញ្ចឹងណាញោមសាច់តែមួយហ្នឹងឯងនេះសីលៈយ៉ាងទី1ទី2ទី3ទី4ទី5បានសិលព្រះអង្គជឿណាសិល1ទី6សមាទិដ្ឋិប៉ុន្តែនៅក្នុងនោះលោកអត់ប្រាប់ថាសមាទិដ្ឋិឯអរិយទិដ្ឋិយ៉ាងណាណែអរិយទិដ្ឋិពីព្រោះអ្នកដែលមានសមាទិដ្ឋិនោះណែសមាទិដ្ឋិនោះជឿលើគុណពុទ្ធពធប្រសង្ឃមិនកម្រើកហើយមានសិលបើសទ្ធានឹងគឺជាអរិយទិដ្ឋិដោយសារអីដោយសារតែហេតុចិត្តរបស់សទ្ធានឹងគេហៅថាសោតាបត្តយ៉ាងកៈអ្នកជឿលើគុណពុទ្ធមិនកម្រើកពធមិនកម្រើកប្រសង្ឃមិនកម្រើកមានសិលនឹងគេហៅថាហេតុចិត្តរបស់សទ្ធាក្នុងសមាទិដ្ឋិនឹងគឺសោតាបត្តយ៉ាងកៈមកពីសោតៈនឹងអង្គៈអង្គរបស់អ្នកសោតាទោះបីជាទិដ្ឋិនឹងមិនទាន់ដល់ពួកអរិយៈក៏ដោយប៉ុន្តែបង្អោនទៅឲ្យនៅក្បែរនៃព្រះអរិយៈយ៉ាងជាអរិយទិដ្ឋិណាយ៉ាងបានសិលនឹងទិដ្ឋិនេះព្រះសម្មាសម្ពុទ្ធព្រះអង្គហៅយើងនេះឲ្យចូលមកមើលបងណាអេហេបសិកោឲ្យចូលមកមើលអោបន័យកោដើម្បីយកនៅអារម្មណ៍សមថវិបស្សនានឹងទុកនោះចិត្តដោយអំណាចភាវនាយកដល់យកទៅភាវនានៅជាមួយសក្ប្រាមចារីក្តីនៅព្រៃស្ងាត់ដោយទៀបគល់ឈើក្តីតោកស្ងាត់ដោយសាលាស្ងាត់ក៏ដោយអត់ចេះបៀតបៀនគ្នាញោមអញ្ចឹងណាណែញោមគិតមើលយើងមានទាំងអស់ញោមអញ្ចឹងណានឹងមានទាំងអស់នៅក្នុងចិត្តហ្នឹងទោះបីជាពួកអមនុស្សក៏ដោយពួកអីក៏ដោយអត់ដែលបៀតបៀនរបស់ពួកអ្នកដែលមានសិលនិងសមាធិហ្នឹងឯងហើយកំពុងតែបំពេញបន្ថែមគឺសតិប្បដ្ឋានហ្នឹងឯងដើម្បីធ្វើជីវិតរបស់យើងចុងក្រោយនឹងឲ្យបរិសុទ្ធផុតចាកអំពីសេចក្តីសោកសឹកសួលទុក្ខទោមនស្សចង្អៀតចង្អល់រស់នៅជាមួយនឹងសមាបដិបទានៃមគ្គប្រកបដោយអង្គ8ដើម្បីទៅព្រះនិព្វានជាទីខ្សែមចាក់នៅសេចក្តីទុក្ខចឹងញាតិញោមជាសក្ប្រាមចារីនេះមានធម៌2នឹងសិលនិងសមាទិដ្ឋិយ៉ាងសិលថ្ងៃនេះសិល10សមាទិដ្ឋិនេះគឺត្រៃសរណគមសម្រាប់ដោយសទ្ធាជឿជាក់ទៅលើការត្រាស់ដឹងរបស់ព្រះសម្មាសម្ពុទ្ធបានធ្វើទុកក្នុងចិត្តនឹងคล้ายទៅជឿទៅលើកម្មជឿទៅលើផលជឿទៅលើកម្មជារបស់ខ្លួនជឿទៅលើការត្រាស់ដឹងរបស់ព្រះសម្មាសម្ពុទ្ធចិត្តរបស់យើងនៅក្នុងសមាទិដ្ឋិហ្នឹងណាបាន2ហ្នឹងតែ2នឹងមុតមមឲ្យញោមទទួលទៀតហើយអារម្មណ៍សមថៈអារម្មណ៍វិបស្សនា